ចាបន្តពីកូនបានរៀនស្គាល់អក្សរឬហើយអ្នកគ្រូនឹងនាំកូនមករៀនតួអក្សរថ្មីអញ្ចឹងកូនចង់ស្គាល់ចង់ឃើញតួអក្សរថ្មីហ៎ចាចង់ចានេះណែចាកូនសាក់មើលកូនឃើញរូបអីកូនចារូបឆាកអញ្ចឹងរូបឆាកនៅពីក្រោមរូបឆាកគឺអក្សរឆចាអក្សរឆដូចពាក្យឆាកដល់ទៀតឆដូចពាក្យឆាកឆាកមានសដើមឆចាកូនតើណែឆាកមានសដើមឆអញ្ចឹងបន្ទាប់ពីកូនបានភ័យអក្សរឆរួចហើយកូនចង់ឃើញកាយវិការអត់ទៅចង់ចាអញ្ចឹងគ្រូនឹងបង្ហាញកាយវិការឲ្យកូនចាអញ្ចឹងគ្រូចាតោះអញ្ចឹងគ្រូនឹងបង្ហាញកាយវិការឲ្យកូនកូនចាំមើលណាចាកូនដាក់ដៃចឹងមកឆាត់មានសដើមឆចាឥឡូវកូនចូលរួមថាជាមួយនឹងគ្រូនឹងធ្វើកាយវិការឆាត់មានសដើមឆចាឥឡូវកូនធ្វើដោយខ្លួនឯងចាពិតជាល្អអញ្ចឹងបន្ទាប់ពីកូនបានធ្វើកាយវិការហើយនឹងឃើញតួអក្សរឆរួចកូនចង់ចេះតែអត់កូនចាឥឡូវនេះគ្រូនាំកូនសរសេរចាកុំមើលណាអក្សរឆចាឆសារាឥឡូវគាត់ថាជាមួយនឹងគ្រូឆឥឡូវគាត់ថាខ្លួនឯងចាពិតជាល្អអញ្ចឹងចាំមើលគ្រូតែម្ដងទៀតតាមចរណាចាតាមមើលទៅណា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
6 7 ឆចាឆឥឡូវកូនយកសៀវភៅជំនួយទំព័រទី7ចាទំព័រទី7កូនយកដៃចង់ចង្អុលតាមចរណាជាមួយអ្នកគ្រូទាំងអស់គ្នាចាតោះចាប់ដើម1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
6 7 ឆចាចា អូយ៉ាងផ្លេចឥឡូវកូនចំអល់តាមចរណាក្នុងសិភៅទាំងអស់គ្នា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
6 7 ឆបាត់ណាយើងផ្កាទៅទេណាចាតោះឥឡូវគុណយកក្តារឡើងសរសេរ